ការលើកឡើងរបស់ប្រព័ន្ធផ្សព្វផ្សាយថៃនានាបានធ្វើឡើងបន្ទាប់ពីមានដំណើរទស្សនកិច្ចមួយទៅកាន់ខេត្តស៊ីសាកេតរបស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃថៃលោកអនុទិនចាន់វីរៈកុលកាលពីថ្ងៃសុក្រសប្តាហ៍មុនតាមការចុះផ្សាយរបស់កាសែត The Nation ក៏ដូចជាកាសែតបាងកកប៉ុស្តិ៍ការបើកច្រកព្រំដែនប្រាសាទព្រះវិហារមានអំណោយផលយ៉ាងខ្លាំងដល់ភាគីថៃក្នុងការធ្វើពាណិជ្ជកម្មតាមព្រំដែនការស្រូបទាញទេសចរតាមរយៈការចេញចូលទៅកាន់ទឹកដីប្រទេសទាំងពីររវាងប្រជាជនកម្ពុជានិងប្រជាជនថៃរដ្ឋាភិបាលកម្ពុជានៅមិនទាន់មានការបញ្ជាក់យ៉ាងណានៅឡើយជុំវិញការរំជើបរំជួលចង់បើកច្រកប្រាសាទព្រះវិហារវិញពីភាគីថៃក៏ប៉ុន្តែលោកបណ្ឌិតសុកទូចប្រធានរាជបណ្ឌិតសភាកម្ពុជាធ្លាប់បានប្រាប់វិទ្យុបារាំង RFE កាលពីពេលថ្មីៗនេះថាកម្ពុជាមិនគួរបើកច្រកព្រះវិហារឡើងវិញជាដាច់ខាតតាមលោកសុកទូចការបើកច្រកចូលប្រាសាទព្រះវិហារឡើងវិញពីខេត្តស៊ីសាកេតរបស់ថៃមិនចំណេញអ្វីសម្រាប់កម្ពុជាទេសូមរំលឹកថាកាលពីចុងខែមករាកន្លងទៅសមាជិកសភាថៃធ្លាប់បានស្នើទៅលោកនាយករដ្ឋមន្ត្រីថៃសេដ្ឋាថាវីសិនឲ្យលើករបៀបវិរៈនៃការបើកច្រកព្រំដែនប្រាសាទព្រះវិហារឡើងវិញទៅជជែកជាមួយសមាភិកីរបស់លោកគឺនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតក៏ប៉ុន្តែប្រធានបទនេះមិនត្រូវបានលើកយកមកជជែកទេអំឡុងពេលទស្សនកិច្ចរបស់លោកហ៊ុនម៉ាណែតនៅប្រទេសថៃកាលពីថ្ងៃទី7ខែកុម្ភៈឆ្នាំ2024សូមរំលឹកថាច្រកចូលប្រាសាទព្រះវិហារពីខាងខេត្តស៊ីសាកេតរបស់ថៃត្រូវបានបិទតាំងពីឆ្នាំ2008ពលក្រោយពេលដែលកម្ពុជានិងថៃមានចំនួនប្រដាប់អាវុធជុំវិញបញ្ហាប្រាសាទព្រះវិហារកម្ពុជាបានប្តឹងរឿងនេះទៅកាន់តុលាការយុត្តិធម៌អន្តរជាតិ ICJ នៅទីក្រុងឡាអេក្នុងឆ្នាំ2011នៅ2ឆ្នាំក្រោយមកពលក្នុងឆ្នាំ2013តុលាការយុត្តិធម៌អន្តរជាតិបានចេញសេចក្តីសម្រេចដោយទាមទារឲ្យភាគីទាំងពីរដកកងទ័ពដែលឈរជើងនៅមុខប្រាសាទព្រះវិហារចេញឲ្យអស់ទន្ទឹមនឹងទាមទារឲ្យដកទ័ពសេចក្តីសម្រេចដដែលក៏បានអនុញ្ញាតឲ្យថៃនិងកម្ពុជាដាក់ពង្រាយកម្លាំងល្បាតនៅតាមព្រំដែនខាងក្រៅ